Quý chú. Ông chủ tịch ủy ban các bản tổ các chấm nợ ca nội địa vị thị sạm nợ ca nơi khán ông các chấm nợ ca sạm nợ ca nơi Russia này đời miền ca prai prul ca pi phước minh ông chủ tịch nâng đầm nợ ca sắp đập sắp khai cam sắp xây mua căng cái yêu hạt đun bẹp pon nâng một nâng ông hai nơi khán ông bờ bọt phần ông rương sôn sôn pi sla sôn mùi làm chi tớ xã xây rụng đi miền chùm non tẹo tông nhiệt độ hạt đi của nhiệt độ quân chia đôi chia bốc mà đai bộ phần nhiệt câu được bạch hà nhiệt bộ phần rốt rây bộ phần thay bộ phần trở bàn tựa xoay chị đau mà đang rọt bởi vì nó không tổ nông rương xôn xôn phí đại rửa tí hay tí phí thật tớ xã xây rụng đi bàn sắp bọt rồi hai đứa nữ sai câu vật thí xong gặp lộc vật thiên xã xây căng cây hạt đấy đã treo một loạt cây cam ở lề nghị ní miền quan tâm miền đông chăm ca có hai vị ông chân mình mẻ xã xây rụng ní bông miền chấm nón nhiệt được hết rư nhiệt pon chỉ mười lần chân chọt trao tiếng ó rư thiện kỹ đa mình đang rọt tạ về ní nam mới nhục tề xã xây nâng một thơ dòng bót nơi chụp buông một ông chân mình mẻ quân một nâng một tổ đó nội tệ vị thi này cả sẽ đạp được khai cam xã xây canh căng cái yêu hạt đôi ông chấm rẻ xong chấm riệp chun từ chun chập chào ông chấm chấm rẻ có tổng call ông pi sầm na vẽ pon từ nâng sứt nơi nghiêm mình loài to trở bỏ chuẩn chập cháo yên xử lý nâng khiêu dùm phón ai cơ xa y mà rồi học sập buồn nâng y mà rồi chất sập buồn anh đã lòng ta mê tra xam sập ram thăm mây trong nhầm nói chó chuẩn chập cháo mân trở bàn bằng khóm ai thơ giả khai căm bởi chăng nâng khuôn ấy bà đây ta miền ca phong giờ lom lời ca bị phía xa mình đi lời đi cứ mật tệ giờ bò là bò sinh chết còn dù tha pành hà ní tục có tâm rạch nó bị cào chẳng một nâng có hào xạ xây căng thì được chôl và tục xạ mạng cá ông dùm ra xong và cô phê rẽ chun từ lục chạc rõm sông mạc đâm mây thuộc sức đầy thay cá nông niềm chì ông dùm ra là tập bông chúng phụ phanh hai đại ca miền lăng ca bị bực mình xôm chơi lục chạc rầm dòng mắt merci monsieur le président la chambre souhaite effectivement faire la déclaration suivante en lien avec les événements qui se sont produits à l'audience ce matin. La chambre de première instance rappelle aux parties et à leur conseil qu'ils ont été informés bien à l'avance de l'objet de l'audience de ce jour. Ceci leur a d'ailleurs été répété à l'ouverture des débats ce matin. La Chambre de première instance a l'intention d'examiner les parties de la décision de renvoi afférentes aux structures du Parti communiste du Kampuchea, tant au niveau du centre qu'à l'échelon national.
ainsi qu'aux rôles et responsabilités de chacun des accusés au sein de ces structures, ainsi qu'au système de communication à l'intérieur du PCK au cours de la période pertinente. C'est pour cette raison que lorsque le co-avocat de l'accusé Nunchera, a demandé à ce que son client puisse faire une brève déclaration avant que ne commence l'examen des faits, le président a tenu à ce qu'il confirme que cette déclaration porterait bien sur une catégorie de faits devant sans délai être examiné dans le cadre de cette audience. En permettant à son client, l'accusé Nunchea, de déclarer, la présente déclaration est en lien avec ces faits, alors que la totalité de ses propos portés sur des catégories de faits déjà examinées à un stade antérieur du procès, le co-avocat de Nunchea a en réalité encouragé ce dernier à tenter d'induire la Chambre en erreur. Le président de la Chambre de première instance a interrompu la lecture de la déclaration à partir du moment où il est apparu clairement que celle-ci n'avait aucun lien avec les catégories de faits devant être examinées. Le co-avocat de Nunchea a fait valoir que son client devait être autorisé à poursuivre sa déclaration, allant jusqu'à affirmer « Si cela n'est pas autorisé, mon client ne répondra plus à la moindre question portant sur la structure du PCK ou sur son rôle durant la période comprise entre 1975 et 1979. Soucieuse de lui permettre d'avoir le maximum de possibilités de s'exprimer sur les faits devant être examinés, la Chambre de première instance a finalement autorisé Nunchea à conclure sa déclaration. Or, la suite des propos tenus par ce dernier ont continué de s'avérer dépourvus de pertinence par rapport à cette partie du procès. La Chambre de première instance considère que le co-avocat de Nunchea tente de la contrainte de modifier sa conduite de la procédure ou de la manipuler d'une façon inappropriée. Ceci apparaît comme étant contraire aux règles de déontologie qui lui incombent en tant qu'avocat devant ce tribunal. Par conséquent, la Chambre déclare que ce comportement de la part de l'avocat concerné soulève de graves questions de déontologie. Elle se réserve dès lors le droit de prendre toute mesure qu'elle estimerait appropriée au vu de ses agissements.
Sous ce délai, quand il y a eu, on dirait que on peut savoir la chute de la loi qui est mon son, qui est Tom, et non, je me rêve. On peut savoir la chute de la loi, on peut savoir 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 la loi. Ta loi, on peut savoir la loi, on peut savoir la loi, on peut savoir la loi. Bạn, không bán cho một căn cái yêu hạc đụng anh chẳng mến. Lúc căn cái yêu ta, lúc anh Pháp đọc ông dùm ra hạp anh tế, ta lúc cao đợt ngay khai sinh năm ná. Dùm ra bật xa lúc bật thiến, khi ông cao đợt ngay đọc bầm bớt, mịt chất cá, mà bọn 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 rồi xài giấc bì. Ta đi cái lấy ngầm nợ đó bỏ lúc nơi cái lấy nà đấy. Chúng ta phát sáng lục bà thiên, khi ông cạn nơi phùm bởi với khung biển bán sắc sông khách công phong thông. Môn bê chạp khung khuôn lục, ta lục rút nơi tì cả lại ná. Chúng ta phát sáng lục bà thiên, môn bê chạp khuôn khi ông chúng bạn nơi phùm ô tần tím khung tà sáng. Sọc xung lốt, khách bắt đầm bòn. Lúc mình côn bà mạng nè. Chúng mình đẹp ra lúc bà thiên khiêm mình côn buồn nè. Ta lúc mình dùm đưa rồi có căn sát sát nà ở đây đá. Lúc bà thiên. Chúng mình đẹp ra lúc bà thiên khiêm căn sát sát nà cực. Ở cún. Lúc căng kỳ yếu, tam rô bài ca rô bạc làm chi sạm nạc ca đại bàn đề ca chút ong dùm rè. Ông bánh mạnh nít tha tam tam mặt đập hiếp đại lúc bàn đấng cư lúc mình miên ở bốc mặt đáy, bốc bà nhiệt côn, bà cha nhiệt, bông phôn bà sấy, bông thay phôn thay bà bôn. Trời bàn tử tù sqoá chị đại mình đang rọt bình đi nơi không tổ nông rương cái đây nì tê. Hãy có mình miên chùm đoàn thịa tông chùm bình đăng cụ phía kỳ nơi không rương cái đây nì đài. Ta bất mẹ đại tế. Chúng mình đã phát ra lúc bà thiên bật. Các làm chi này nó xảy ra rụng này phương xâm bọt một mục ông dùm rác một bên ở gọt bắt đầu thật khai cầm rụng thầy xài khôn bà thí. Lộ càng cái yếu xông lộ đại đại chế nó lơ bạc cùng bì. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Bà ốc cún. Lúc căng kỳ yếu khăn ông niêm lúc chia sạ xây nơi khăn ông cách đầm nào ca này tệ bị thi nơi chụp mục ong chân nông dùm rè. Lúc ai bạc đầy xét nơi khăn ông ca chân lời tên nâng xùm nú rư ca thuê thà thị bài nà mùi rì chá ơn đai nòm ai đạp bởi rốt đập hiếp lơ khăn ông cư sất mần thuê xa khay cam bởi chăng khăn ông miền này xa đầy xa tay chùm lời rư xa đầy thà thị bài rồi bỏ lúc núc nòm ai lúc nâng trời tựa rông ca chọt bạc căn nơi chìa sất nâng. Hay nông niêm lúc chìa xạ xấy cư biên cơ tạp bạc cách trai tài nì dì kà nà đẹp bất đại khuôn bàn đăng bàn lư bàn khơn bẹ bòn tên nâng ông hẹt đài cạn miền láng hay trai bàn tăng xùm nua đòi phía kỳ nì nì nông rương cơ đầy nì lúc dô lè rì tí. Chúng mình đẹp xa lúc bà thiên kèm dô lò. Bà ốc cun. Sạ bởi nhá, chia cả ảnh nhạt, chia cả ảnh vật, nơi bắt bởi nhạt, nơi bị thiên, cao sự mùi xuân, nơi bị thiên tây khăn nông, ông dùm rè, nâng ô bò tò có, nâng tam ảnh xa rả nạ, cho ngay tì pi khai mình nha chân nàm bì bòn pi, rồi bỏ ông dùm rè là tờ bốn, ai cơ xa y, mà rồi chật sạp pi xa lạc prăm, đại bàn chật tăng, sạ bởi nhá, tăng sầm nua, đánh đau dùm phô sạ xây căng kỳ yêu môn phía kỳ ở tiết, bẹp bòn tờ nâng. Tiếng bày rụp.
ង្គជំរះសូមផ្ដល់វិធីការទៅតំណាងថាប្រញ្ញាដើម្បីអាចមានលទ្ធភាពក្នុងការតាំងសំណួរដេញដោលចំពោះសាក្សីរូបនេះសូមអញ្ជើញបាទសូមអរគុណលោកប្រធានក្នុងអំឡុងពេលនៃការសួរសំណួរដល់សាក្សីលោកកាំងកេអ៊ីវនៅពេលនេះគឺសហការីរបស់ខ្ញុំលោកវិលៀមស្មីតហើយនិងខ្ញុំនឹងដឹកនាំការសួរសំណួរដោយធ្វើការបែងចែកជា6ផ្នែកសំខាន់ហើយដំបូងខ្ញុំនឹងចាប់ដើមសួរសំណួរដែលពាក់ព័ន្ធទៅនឹងការណែនាំខ្លួនឲ្យស្គាល់សាក្សីរូបនេះហើយនឹងបង្ហាញអំពីបទពិសោធន៍និងចំណេះដឹងផ្ទាល់របស់គាត់ដែលមានចំពោះមនោគមវិជ្ជារបស់បកកុម្មុយនីសកម្ពុជាហើយនឹងគោលនយោបាយរបស់បកកុម្មុយនីសកម្ពុជាតាមរយៈសាវតាការងាររបស់គាត់និងការជាប់តាក់ទងរបស់គាត់ទៅនឹងបកថាតើយ៉ាងណាខ្លះបញ្ហានេះគឺរួមបញ្ចូលនៅការភ្ជាប់ទំនាក់ទំនងយូរអង្វែងរបស់គាត់ហើយនឹងទំនាក់ទំនងជិតស្និទ្ធរបស់គាត់ជាមួយនឹងថ្នាក់ដឹកនាំរបស់បកកុម្មុយនីសកម្ពុជាព្រមទាំងបទពិសោធន៍ផ្ទាល់ខ្លួនរបស់គាត់ចំពោះគោលនយោបាយទាំងអស់របស់បកដែលចេញពីទស្សនៈទានរបស់គាត់រហូតដល់ការដួលរលំនៃទីក្រុងភ្នំពេញនិងអំឡុងពេលបន្តមកទៀតបន្ទាប់ពីការសួរអំពីការណែនាំខ្លួនសាក្សីរូបនេះហើយខ្ញុំនឹងសួរសំណួរអំពីគោលនយោបាយចម្បងរបស់បកកុម្មុយនីសកម្ពុជាហើយដែលគោលនយោបាយទាំងនេះមានដូចជាការជំលះប្រជាជនដោយបង្ខំការកំទេចខ្មាំងនិងការអប់រំកែប្រែពលកម្មដោយបង្ខំនិងការដាក់បទបញ្ជាតាក់ទងនឹងការរៀបអាពាហ៍ពិពាហ៍នៅក្នុងការសួរសំណួរនេះខ្ញុំនឹងលើកឡើងនៅក្នុងកថាខណ្ឌនានាដែលមាននៅក្នុងដីកាដំណោះស្រាយដែលអង្គជំនុំជម្រះបានដាក់ចេញមកដោយដែលមាននៅក្នុងឯកសារលេខ E124/7.2 ដែលមានចំណងជើងថាបញ្ជីកថាខណ្ឌនិងផ្នែកនានានៃដីកាដំណោះស្រាយតាក់ទងនឹងដំណាក់កាលដំបូងនៃសំណុំរឿងលេខ002ដែលហៅថា 002/01ហើយបន្តមកទៀតសហការីរបស់ខ្ញុំគឺលោកវិលៀមស្មីតគាត់នឹងបន្តសំណួរទៅលើសាក្សីរូបនេះអំពីរចនាសម្ព័ន្ធរដ្ឋបាលនិងរដ្ឋាភិបាលរបស់បកកុម្មុយនីសកម្ពុជាហើយនឹងរចនាសម្ព័ន្ធតាក់ទងការងាររបស់បកនិងវិធីដែលរចនាសម្ព័ន្ធនេះត្រូវបានអនុវត្តនៅក្នុងរបបនោះបន្តមកទៀតគាត់នឹងសួរសំណួរតាក់ទងទៅនឹងទួលនីតិផ្សេងទៀតរបស់ជនជាប់ចោតទាំង3ដែលតាក់ទងទៅនឹងរចនាសម្ព័ន្ធទាំងនេះហើយជាចុងក្រោយលោកវិលៀមស្មីតនឹងបង្ហាញឯកសារមួយចំនួនទៅសាក្សីដើម្បីឲ្យគាត់ពិនិត្យនិងបញ្ជាក់ផងដែរដូច្នេះខ្ញុំចាប់ដើមសួរសំណួរតាក់ទងនឹងប្រវត្តិសាវតាការងាររបស់សាក្សីសួស្ដីលោកកាំងកៀវវត្តមានរបស់លោកនៅចំពោះមុខតុលាការនេះដោយដែលអង្គជំនុំជម្រះបានជម្រាបជូនលោកអំបញ្ញមិញហើយថាលោកមុខនេះគឺក្នុងនាមជាសាក្សីមិនមែនមកក្នុងនាមជាជនចាប់ចោតទេហើយអង្គជំនុំជម្រះបានកោះអញ្ជើញលោកមុខទីនេះគឺដើម្បីឲ្យលោកជួយផ្ដល់នៅការពិតដែលមាននៅក្នុងសំណុំរឿងនេះតើលោកបច្ចយល់បញ្ហានេះដែរទេហើយតើលោកសហការជាមួយតុលាការអំពីបញ្ហានេះដែរទេជំរាបប្រសាលោកសហប្រិយអញ្ញាខ្ញុំយល់បញ្ហានេះហើយត្រៀមខ្លួនជានិច្ចសហការជាមួយតុលាការបាទសូមអរគុណសំណួរដំបូងរបស់ខ្ញុំគឺចង់ដឹងថានៅពេលណាដែលលោកបន្តការសិក្សានៅទីក្រុងភ្នំពេញខ្ញុំជប់បាក់អងនៅឆ្នាំ1962មករៀននៅវិទ្យាល័យស៊ីសុវណ្ណ2ឆ្នាំដប់មួយឆ្នាំដល់1964បាក់បានខ្ញុំជាប់បាក់ដប់ហើយចូលទៅរៀនគរុវិជាគរុកសលមួយឆ្នាំទៀតបានចេញទៅធ្វើការ
បាទនៅពេលដែលលោកចេញទៅធ្វើការគឺលោកធ្វើការលើផ្នែកអ្វីដែរខ្ញុំជាសាស្ត្រាចារ្យគណិតវិទ្យាសាស្ត្រាចារ្យមជ្ឈមសិក្សាបឋមភូមិនៅពេលដែលលោកចាប់ផ្ដើមអាជីពជាសាស្ត្រាចារ្យនោះតើលោកពេលនោះលោកមានអាយុប្រហែលដែរលោកនៅចាំទេមើលខ្ញុំចប់បាក់ឌុបឆ្នាំ22ឆ្នាំអាយុ22ឆ្នាំដូច្នេះអាយុ23ខ្ញុំចេញទៅបង្ហាត់បាទសូមអរគុណសំណួរបន្តទៀតសួរថាតើលោកបានទទួលមនោគមវិជ្ជានយោបាយរបស់បកកុម្មុយនីសកម្ពុជាដំបូងគេគឺនៅពេលណាដែរលោកនៅចាំទេខ្ញុំមានមនោសញ្ចេតនានឹងរបបកុម្មុយនីសយូរហើយដូចតាំងពីឆ្នាំ1955នៅពេលដែលដឹងតំណែងថាមកចតុងបានដោះស្រាយជីវភាពប្រជាជនក្រីក្រនៅប្រទេសចិនឲ្យមានហូបចុកខ្ញុំមានបងប្អូនជាទូតមួយនៅទីនោះខ្ញុំក្រោយមកដែលសំខាន់បំផុតខ្ញុំចូលធ្វើបដិវត្តមកពីចំនួនឆ្នាំ1964ហ្នឹងមានចលនាបាច់ខិតប័ណ្ណមួយដើម្បីប្រកាសជូនប្រជាជនកម្ពុជាថាឧត្តមសេនីយ៍លន់ណុលធ្វើរដ្ឋប្រហារដល់ពេលនោះចាប់ពួកអ្នកបាយខិតបានជាង10នាក់ខ្ញុំដែលមានមនោសញ្ចេតនានិងចលនាបដិវត្តក៏សម្រេចចិត្តចូលធ្វើបដិវត្តព្រោះមិនចង់សង្ងំសក់តទៅទៀតដូច្នេះខ្ញុំចូលធ្វើបដិវត្តនៅរឿងខែ10ឆ្នាំ1964បាទសូមអរគុណតើអ្នកណាដែលជាអ្នកណែនាំលោកឲ្យទទួលស្គាល់នៅមនោគមវិជ្ជាបកកុម្មុយនីសកម្ពុជានេះហើយសូមលោកជួយរៀបរាប់អំពីកលតិសៈទាំងនេះផងអ្នកដែលខ្ញុំជួបដំបូងគឺមេខ្ញុំហ្មងលោកគ្រូសុនសេនប៉ុន្តែខ្ញុំមិនទាន់ចប់បាក់ឌុបខ្ញុំជម្រាបគាត់ថាខ្ញុំអត់ទាន់ចូលរួមទេអ oi គាត់អញ្ជើញទៅប្រិយបាត់ទៅខ្ញុំជួបជាមួយនឹងក្មេងៗនៅខាងក្រោមទេគឺតាមរយៈកងសរនបន្ទាប់មកបានឆៃកំហោហៅហុកតើលោកមានការសម្រេចចិត្តចូលក្នុងបកកុម្មុយនីសកម្ពុជាមានមូលហេតុអ្វីថែមពីលើនឹងទៀតដែរទេខ្ញុំសម្រេចចិត្តចូលធ្វើបដិវត្តនៅក្នុងខែ10ឆ្នាំ1964ហើយបានរៀនសូត្រទិញសភៅចម្រើនយកទៅរៀនមានឯកសាររបស់ជាស្នាដៃរបស់មកចតុងខ្លះហើយនឹងសភៅប្រឡងលោកខ្លះដល់នៅឆ្នាំ1967រៀងខែកក្កដានេះខ្ញុំបានទៅរៀនសូត្រសម្ងាត់វគ្គសម្ងាត់នៅផ្លូវលេខ163ហួសផ្សារទូលទពងបន្តិចទៅតែ2ខែបានបាក់សម្រេចបញ្ចូលខ្ញុំជាបកជនហើយនឹងបញ្ជូនខ្ញុំទៅជនបទបាទសូមអរគុណតតងតនឹងសកម្មភាពនយោបាយរបស់លោកនៅក្នុងបកកុម្មុយនីសកម្ពុជានឹងតើលោកបានទទួលពេលនោះតើលោកមានទទួលផលវិបាកអ្វីខ្លះដូចជាមានការចាប់ខ្លួនឬក៏អ្វីពេលនោះដែរឬទេបាទនៅឆ្នាំ1967នេះវាមានបញ្ហាពីរបញ្ហាទី1គឺបកត្រូវកសាងមូលដ្ឋានឆ្លប់នៅជនបទបញ្ហាទី2គឺពួកអនុធនដែលតស៊ូនៅទីក្រុងនេះវាបែកមុខដូច្នេះឆ្នាំ1967ហ្នឹងបាក់ចម្លៀសខ្ញុំក៏ដោយអនុធនផ្សេងទៀតទៅជនបទដើម្បីម្យ៉ាងការពារសុវត្ថិភាពតែម្យ៉ាងទៀតក៏ដើម្បីជួយកសាងមូលដ្ឋានឆ្លប
ខ្ញុំទៅដល់ចាប់ផ្ដើមការងារនៅថ្ងៃ25ធ្នូឆ្នាំ1967ចាប់ផ្ដើមធ្វើសន្និបាតបង្កបង្កើតសាខាមួយនៅស្រុកចំការលើទើបនឹងចាប់សន្និបាតហើយខ្ញុំក៏ត្រូវចាប់ខ្លួននៅថ្ងៃ25មិថុនាសុំទោសខ្ញុំក៏ត្រូវចាប់ខ្លួននៅថ្ងៃ5មករា1968ខ្ញុំឆ្លងកាត់ការជាប់ពន្ធនាគារនៅចំនួននោះ27ខែរហូតដល់ថ្ងៃ3មេសា1970ទើបត្រូវបានដោះលែងទៅវិញដោយឧត្តមសេនីយ៍រណុលដែលក៏ធ្វើរដ្ឋប្រហារបាទសូមអរគុណតើលោកនៅចាំទេថាការដែលគេចាប់ខ្លួនលោកនៅសម័យនោះតើលោកត្រូវជាប់ចោទពីបទអ្វីដែរពេលនោះបើនិយាយជាភាសាសាមញ្ញគេហៅថាធ្វើខ្មែរក្រហមក៏ប៉ុន្តែនៅក្នុងនេះដូចជាគេចោទថាស្អីចូលជាងក្រុមដៃជាមួយនឹងបរទេសបំផ្លាញសេចក្តីសុខសាន្តក្នុងព្រះនគរអីយ៉ាងនេះខ្ញុំភ្លេចហើយបាទសូមអរគុណចុះបន្ទាប់ពីការដោះលែងលោកចេញពីគុកនោះតើលោកនៅតែចូលរួមយ៉ាងសកម្មជាមួយនឹងបកកុំនេះដដែលឬក៏យ៉ាងណាដែរជំរាបប្រសាសន៍លោកព្រះអញ្ញាខ្ញុំនៅតែចូលរួមសកម្មតើលោកបានចូលក្នុងតក្នុងព្រៃដើម្បីតស៊ូអីជាមួយអ្នកណាអីដែរទេខ្ញុំសូមបញ្ជាក់លោកព្រះអញ្ញាបន្តិចពីឆ្នាំណាឆ្នាំ68ដែលក្រោយខ្ញុំចេញពីគុកហ៎អរគុណក្រោយចេញពីគុកខ្ញុំមកនៅគាត់លេខ3វត្តអូណាឡោមដែលជាទីស្នាក់អាស្រ័យរបស់ខ្ញុំចាស់ពីមុនមកពីថ្ងៃក្រោយពីចេញពីគុកនោះបានមករយៈខ្ញុំនៅនឹងនឹងគាត់ក្នុងដើរប្រមូលកម្លាំងដើម្បីជប់គុកទាំងប្រមាណជប់ខ្សែឡើងវិញដល់ថ្ងៃ15ខែសីហា1970ទើបខ្ញុំបានចេញតាមផ្លូវព្រិកប្រាទៅដល់ភូមិថ្មដាទៅនៅស្នាក់នងពេលនោះកន្លែងនោះជាតំបន់រំដោះបាទសូមអរគុណនៅពេលដែលលោកទៅភូមិព្រិចប្រានោះតើលោកមានតួនាទីអ្វីដែរពេលនោះខ្ញុំទៅឆ្លងកាត់តាមព្រិចប្រាចំពោះក្អែកចុះទៅដល់ភូមិថ្មដាមិនទៅនៅជាបកជនធម្មតាក៏ប៉ុន្តែមិនទាន់មានការងារអីទេនៅពេលដែលលោកចេញទៅថ្មដានោះតើលោកទៅជាមួយនរណាខ្លះពេលនោះលោកនៅចាំបានទេជាមួយនឹងខ្សែពួកភ្នំពេញទាំងអស់មានប៉ុន្តែឡើយគ្នាស្លាប់ទៅហើយមិត្តហ៊ុនគៀតសៅឆានហៅឆយហើយនឹងផ្សេងផ្សេងទៀតច្រើនដែរតែនោះបាទសូមអរគុណចាប់តាំងពីពេលដែលលោកចេញទៅតស៊ូនៅទីនោះរហូតមកដល់ខែមេសាឆ្នាំ1975តើលោកធ្លាប់ដែរឃើញដែរជួបជាមួយនឹងដូចជាប៉ុលពតឬក៏នួនជាគឺសំផនអៀងសេរីអីដែរទេពេលនោះខ្ញុំមិនដែរជួបទេសូមនិយាយកាត់ដូចចង់ស្តាមសំណួររបស់លោកក៏កាត់ដែរខ្ញុំមិនដែរជួបទេប៉ុលពតមិនទាំងដែរលើឈ្មោះផងបើអៀងសេរីខ្ញុំធ្លាប់លើឈ្មោះហើយបើបង្ហាញគឺសំផននេះខ្ញុំលើឈ្មោះ
ហើយមានមនោសញ្ចេតនាទៅលើគាត់ថែមទៀតផងបាទអរគុណនៅក្នុងអំឡុងពេលនោះនឹងនៅពេលដែលលោកចេញទៅប្រៃតស៊ូហ្នឹងតើលោកបានដឹងអំពីយុទ្ធសាស្ត្រសង្គ្រាមរបស់កងទ័ពបកកុម្មុយនីសកម្ពុជាជាមួយនឹងរបបលន់ណុលហ្នឹងដែរទេជំរាបប្រសាលោកពរិយអញ្ញាខ្ញុំបានជំរាបលោកមិញហើយមុននឹងខ្ញុំទៅជនបទខ្ញុំរៀនវគ្គសម្ងាត់ដើម្បីបានចូលបកឯកសារដែលខ្ញុំរៀនពេលនោះមានលក្ខន្តិកៈបកប៉ុន្តែលក្ខន្តិកៈនោះជាលក្ខន្តិកៈឆ្នាំ1960ខ្ញុំបានរៀនអំពីមាគ៌ាជាយុទ្ធសាស្ត្រនិងមាគ៌ាជាយុទ្ធវិធីប្រមូលកម្លាំងរដ្ឋណសេនិងឯកសារដែលរៀនសិតឯកសារសំងាត់បកបកហើយនឹងទស្សនវណ្ណៈនិងការតស៊ូវណ្ណៈឯកសារសតិអារម្មណ៍អង្ការវិន័យនេះជាឯកសារបកក៏ប៉ុន្តែទន្ទឹមនេះដូចខ្ញុំបានជម្រាបលោកព្រះអញ្ញារួចមកហើយថាខ្ញុំចូលចិត្តមើលសៀវភៅរបស់ទ្រឹស្ដីម៉ៅចតុងខ្ញុំបានមើលទ្រឹស្ដីម៉ៅចតុងមួយចំនួនដែរនៅតាលោកនៅពេលហ្នឹងតាលោកបានដឹងយល់ដឹងអំពីយុទ្ធសាស្ត្រយោធាដែលរបស់បកកុម្មុយនីសកម្ពុជាតាក់ទងជាមួយនឹងរបបលន់ណុលអីទេកាលនោះជំរាបប្រសាសន៍លោកពុទ្ធិអ្នកលោកព្រះអញ្ញាខ្ញុំបានជំរាបមិញហើយថារឿងខែមើលសត្វប់រឿងខែកញ្ញាមានកត្តាបានមួយបាទជូនតំណែងប្រជាជនជូនព័ត៌មានប្រជាជនថាលន់ណុលរៀបចំធ្វើរដ្ឋប្រហារនឹងខ្ញុំយល់ក៏ប៉ុន្តែមុននោះវាមានសភាពការងល់ដែលខ្ញុំរៀននៅថ្នាក់គណិតវិទ្យាវាមានរឿងគិតតកបាញ់សម្រាប់កេណេឌីនៅដាឡាសថ្ងៃ22វិច្ឆិកា1964 62 62មានព្រឹត្តិការណ៍រដ្ឋប្រហារនៅថ្នាក់វៀតណាមដែលងឿងវ៉ាន់មីនធ្វើឃាតក្រុមកុសាងោដិនយីមខ្ទេចខ្ទីអស់ហើយដល់ក្រោយមកមានខណ្ឌធ្វើរដ្ឋប្រហារងក់ណែងឿងវ៉ាន់វិញម្ដងទៀតនេះជាបញ្ហានៅណែវៀតណាមដោយឡែកខងឡែនៅឡាវខងឡែក៏ពាក់ស័ក3ទេក៏ប៉ុន្តែក៏ធ្វើរដ្ឋប្រហារបានឯយ៉ាងណែនៅថៃក៏វាមានរឿងសារដ្ឋានរដ្ឋនាយករដ្ឋមន្ត្រីសេនាប្រមុខសារដ្ឋានរដ្ឋនាយករដ្ឋមន្ត្រីក៏ស្លាប់នៅពេលហ្នឹងហើយដែលសិស្សនិស្សិតនៅភ្នំពេញគេគិតថាអាមេរិកបដូសេះហើយសភាពការនៅពេលនោះទៀតស៊ីអាតូចាប់កំណើតនៅឆ្នាំ1954ដូចជាខែសីហាខែថ្ងៃដូចថ្ងៃ8ខែសីហាខ្ញុំចូលមកនឹងដល់ភ្នំពេញឆ្នាំ62សកម្មភាពរបស់បេសកកម្មជំនួយយោធាអាមេរិកស្ងាត់ហើយក៏ប៉ុន្តែនៅតែលើដំណឹងអំពីសកម្មភាពរបស់ពួកអ៊ុយអេសម៉ាក់គឺបេសកកម្មជំនួយយោធានឹងហើយនឹងពួកក្មេងជ្រើមពីក្រុមពួកសលេចកងសហើយនឹងពួកផ្កាយព្រឹកពួកនេះគ្មានទូនាទីធ្វើខិតអ្នកចម្រើនហើយនឹងមន្ត្រីស្លូតត្រង់ស្នេហាជាតិទេគាត់មានទូនាទីរំខានចរាចរណ៍របស់ពួកអ្នកស្នេហាជាតិពួកអន្តតស៊ូពួកគណៈបកប្រជាជននិយាយឲ្យចំនឹងមានដូច្នេះសភាពការទាំងអស់នឹងមិនធ្វើឲ្យចេះតែយល់
ដូច្នេះទន្ទឹមនេះវាមានព្រឹត្តិការណ៍សំសារីបែកមុខគេចទៅបរទេសបាត់វាមានព្រឹត្តិការណ៍ដាប់ឈួនវាមានព្រឹត្តិការណ៍ឡាបាត់យ៉ាងណាឡាបាត់ហើយនឹងសង្សកិតិពិនិចបំផ្លាញថាវិការជាតិហើយនឹងវាមានព្រឹត្តិការណ៍ណែឈ្មោះផាន់បន្តុងផ្ញើក្របបែកផ្លាស្ទិកចូលព្រះបរមរាជវាំងប្រាថ្នាធ្វើឃាតព្រះមហាក្សត្រទាំងពីរព្រះអង្គក៏ប៉ុន្តែគប់ជួនព្រះអង្គពេលនោះមកទទួលភ្ញៀវបានមកទៅស្លាប់តែព្រះអង្គម្ចាស់នរោត្តមមេខវ័នព្រឹត្តិការណ៍ទាំងអស់នេះធ្វើឲ្យអ្នកស្នេហាជាតិយល់បញ្ហាកាន់តែច្បាស់នេះអំពីបញ្ហាព្រឹត្តិការណ៍សភាពការនយោបាយនៅពេលនោះនឹងហើយដែលជំរុញឲ្យអនុធនមួយចំនួនមានទឹកចិត្តស្នេហាជាតិសក្កិតឃើញគេចាប់អ្នកបាយខិតតបានខ្លួនឯងក៏សម្រុកចូលទៅធ្វើបដិវត្តដោយគិតថាមិនដឹងជានៅសង្ឃមសុខដល់ណានេះព្រឹត្តិការណ៍នឹងដូច្នេះនៅឆ្នាំ1966លោកព្រះអញ្ញាវហើយចាំហើយរដ្ឋសភានិតិកាល1966-70របស់លន់ណុលកាត់ឡើងកម្លាំងរបស់ព្រឹទ្ធសភារដ្ឋសភាចំនួននោះជាកម្លាំងរដ្ឋសុខសាទកសុំនិយាយសុខសាទនេះជឿលើកលែងតែជនចម្បាន3នាក់ទេគឺលោកខៀវសំផននេះមួយហ៊ូយន់2ហ៊ូននីម3ក្រៅពីនោះមានកម្លាំងកណ្ដាលម្នាក់2ដូចកៅសានេះជាដើមក្រៅនោះសុទ្ធតែកម្លាំងរបស់ពួកដណ្ណលដូច្នេះសភាពការអស់នឹងដែលនាំឲ្យយើងយល់ឃើញថារដ្ឋប្រហារជិតកើតហើយពេលនោះដល់លន់ណុលកាត់កសាងរដ្ឋប្រហារដំបងអស់នេះសំទោសរដ្ឋាភិបាលដំបងរបស់កាត់ឆ្នាំ1966កាត់ចាប់ដើមកាន់កាប់ជនបទយុទ្ធអយុធាដែលបីទូទាំងសកលលោកថាលន់ណុលក៏រៀបតបកសិករតាមរូបភាពដំណោះដីទឹកធ្លីតែតាមពិតយើងវិភាគតាមទស្សនៈសង្គ្រាមគឺលន់ណុលក៏ឈានទៅកាន់កាប់ជនបទដល់យុធាពលករកម្ពុជាកាលនោះនៅឈ្មោះបកពលករកម្ពុជាណឡើយទេកំពុងកងធ្លប់នៅខ្សោយសម្រេចឲ្យកសិករហើយនឹងកងធ្លប់គិតមុខសឹកតាមពាក្យស្លោកខ្មែរថាកុំរាំងមុខដឹងកុំទៅទឹងមុខសឹកកសិករខ្មែរនៅខាងសំឡូតរត់ឡើងភ្នំបាយ៉ាបពេលនោះលន់ណុលក៏ត្រូវបង្ខំឲ្យរំសាយរដ្ឋាភិបាល1966របស់គាត់ទៅក៏ប៉ុន្តែលន់ណុលក៏ចាប់ផ្ដើមបង្ក្រាបពេលនោះខ្ញុំរៀនវគ្គសម្ងាត់នឹងប្រធានសាខារបស់ខ្ញុំឆៃកំហុនណែនាំថាយើងមិនទាន់ចាប់ផ្ដើមសង្គ្រាមប្រជាជនទេបើសិនជាចាប់ផ្ដើមកម្លាំងយើងនៅរករាយត្រូវលន់ណុលក៏បង្ក្រាបដូច្នេះយើងរងចាំតិចទៀតកសាងមូលដ្ឋានឆ្លប់សិននៅពេលនឹងហើយដូចខ្ញុំបានជម្រាបលោកសហប្រតិអញ្ញាអញ្ចឹងដែលគេបញ្ជូនបញ្ញាជនដែលបែកមុខចេញពីទីក្រុងទៅនៅជនបទដើម្បីជួយកសាងមូលដ្ឋានឆ្លប់ហើយនឹងដើម្បីការពារសុវត្ថិភាពផងដូច្នេះសភាពការបើទៅអញ្ចឹងនៅពេលដែលកងឆ្លប់កសាងបានគ្រប់គ្រាន់ហើយថ្ងៃ18មករា1968ទើបបកសម្រេចវៃពោះបាយតម្រាំពោះជីវពលនៅបាយតម្រាំទុកជាការបើកឆាកធ្វើសង្គ្រាមប្រជាជនឯចំណែកទ្រឹស្ដីសង្គ្រាមប្រជាជនខ្ញុំសូមនិយាយថាខ្ញុំអត់ទាន់ដែលបានឃើញនេះរហូតដល់ខែ12ដែលខ្ញុំទៅនៅខាងស្អាងកោះធំគៀនស្វាយនេះទើបឃើញទ្រឹស្ដីឯកសារមួយដែលពលពតកតសេសង្គ្រាមប្រជាជនរបស់បកមានឯកសារមួយទៀតយុទ្ធវិធីសង្គ្រាមឆ្លោបហើយឯកសារមួយទៀតឈ្មោះថាណែគោលនយោបាយមួយចំនួនរបស់បកហើយឯកសារមួយទៀតសាមញ្ញខ្លីក៏ប៉ុន្តែមាននៃខាងវណ្ណៈជ្រឹងដែរសិលធរបដិវត្តនេះខ្ញុំសូមបញ្ចប់ពីរឿងការដែលបានរៀនសូត្រហើយចេះដឹងយល់ដឹងពីបញ្ហានេះបន្តមុននឹងបន្តសូមរំលឹកស័ក្តិសិទ្ធិសូមការផ្ដល់សក្ខីកម្មឲ្យបានយឺតជាងមិនបន្តិចពីព្រោះការបកប្រែមានបញ្ហាបកមិនទាន់
បាទសូមអរគុណអំបញ្ញមិញលោកបាននិយាយថាមានមូលដ្ឋានកងឆ្លោមានការបង្កើតតើលោកដឹងថាពេលនោះខាងណាខ្លះជាអ្នកដឹកនាំនៅក្នុងមូលដ្ឋានទាំងអស់នោះដែរខ្ញុំសូមជម្រាបលោកសហប្រញ្ញាខ្ញុំកាន់ការនៅខាងចំការលើបានប្រហែលថ្ងៃទេពីថ្ងៃ25ធ្នូ1967ដល់ថ្ងៃ5មករា1968ខ្ញុំត្រូវគេចាប់ដូច្នេះខ្ញុំអត់ទាន់ស្គាល់អីទេអីអ្នកដែលនៅជាប់មេខ្ញុំជាប់ហ្នឹងកាលនោះគឺកែវិនកែវិនហៅកែពកបាទសូមអរគុណខ្ញុំបន្តមកសំណួរផ្សេងទៀតចង់ដឹងថាតើលោកធ្លាប់មានបានធ្វើជាធ្វើការនៅមន្ទីរសន្តិសុខរបស់បកកុម្មុយនីសកម្ពុជាណាមួយដែរទេនៅពេលបន្ទាប់មកពីនោះមកដល់ភូមិភាគនិរដីឆ្នាំ1971ថ្ងៃ20កក្កដាខាងភូមិភាគពិសេសទៅដែលទៅនឹងចាត់តាំងភូមិភាគពិសេសហ្នឹងក៏ទៅនឹងចាត់តាំងដែរបានប្រកលនីតិឲ្យខ្ញុំធ្វើជាប្រធានមន្ទីរ13មន្ទីរ13ហ្នឹងគឺមន្ទីរសន្តិសុខឬក៏មន្ទីរនគរបាលភូមិភាគពិសេសចាប់តាំងពីថ្ងៃ21កក្កដាខ្ញុំកាន់ការងារខាងនឹងរហូតមកតើលោកនៅចាំដែរទេថាមន្ទីរ13មន្ទីរ13នោះមានទីតាំងនៅកន្លែងណាដែរមន្ទីរ13នឹងមានផ្លាស់ប្ដូរទីកន្លែងខ្លះដែរដំបូងនៅភូមិមួយខ្ញុំមិនដឹងបានសួរប្រជាជនផងភូមិគេហៅភូមិអីប៉ុន្តែនៅចិត្តភូមិណែភូមិតាមផ្លូវនោះគឺភូមិថ្មកុបតាមឯកសារដែលហ្វ្រង់ស្វ៉ាប៊ីរ៉ូទៅសេថាអាភូមិនឹងគេហៅភូមិរងវែងស្អីប៉ុន្តែអាភូមិតាមផ្លូវដែលប្រជាជននៅគឺគេហៅភូមិថ្មកុបឃុំអមលាំងស្រុកថ្ពងខេត្តកំពង់ស្ពឺហើយដល់ពីនោះទៅវាអត់ទឹកហើយខ្ញុំក៏គិតថាទុកពួកនឹងឲ្យរស់រៀនមានជីវិតធ្វើស្រែខ្ញុំក៏ផ្លាស់ចេញពីភូមិនោះទៅនៅជើងភ្នំពីសត្រង់ម្ដុំកន្លែងមួយគេហៅទួលស្វាយមាសហើយនឹងតលាវរីកហៃដីស្រែនៅក្នុងពេលនឹងហើយដែលមានការវាយគុករត់នៅឆ្នាំ1973ខ្ញុំក៏សុំឲ្យវនវេតកាត់រំសាយដាក់ទនដាក់ទោសលើខ្ញុំដាក់អនុវត្តវិន័យលើខ្ញុំតែគាត់មិនព្រមដល់ក្រោយមកខ្ញុំមកនៅក្នុងត្រង់ភូមិមួយគេហៅណែភូមិតពាំងច្រាបរហូតមកដល់17មេសា75ហើយតាមពិតដល់រហូតដល់ថ្ងៃ30មេសា75ទើបមេបញ្ជូននេះទៅបាទសូមអរគុណក្នុងការដែលលោកទទួលនីតិជាប្រធានមន្ទីរសន្តិសុខ13ហ្នឹងតើអ្នកណាជាអ្នកតែងតាំងលោកឲ្យកាន់ការងារនេះវ៉ុនវេតលេខាភូមិភាគពិសេសតើលោកស្ម័គ្រចិត្តទទួលយកតួនាទីនេះអញ្ចឹងដែរមិនស្ម័គ្រធម្មតាទេខ្ញុំមិនស្ម័គ្រទេក៏ប៉ុន្តែបកកាយវាមិនបានភារកិច្ចតបតម្រូវឲ្យត្រូវទៅទទួលនេះជារឿងសាមញ្ញនៅក្នុងបកកម្មនីកម្ពុជាក៏ដូចបកណាដែរបកវណ្ណអធនគឺអញ្ចឹងបាទសូមអរគុណសូមលោកជួយរៀបរាប់អំពីមន្ទីរសន្តិសុខនេះបន្តិចថាតើវាមានមុខងារធ្វើអ្វីខ្លះពីបាទមន្ទីរសន្តិសុខឬក៏មន្ទីរនគរបាលកណ្ដាលនៅហៅនគរបាលទេ
វាមានភារកិច្ចទទួលមនុស្សដែលកងតបគេផ្ទះពីសមរភូមិមកដែលគេចាប់ថាគិញខ្ញុំមកសួរចម្លើយហើយកំតិចឲ្យតែចូលតំបន់រំដោះត្រូវចាត់ទុកថាជាខ្មាំងថាជាគិញហើយកំតិចក៏ប៉ុន្តែក្នុងការអនុវត្តជាក់ស្ដែងខ្ញុំវាមានការស្ទាក់ទៅមិនអស់មិនហើយនឹងហើយបានខំទុកមនុស្សបានប្រហែល30-40នាក់យកទៅខំរៀបចំឲ្យដីស្រែថ្មីនៅខាងតលាវនាំឲ្យកើតមានការវាយគោករត់នៅពេលនោះហើយដែលអង្គជឿនគាត់អង្គជឿនតាមុខនេះគាត់ជួបខ្ញុំគាត់ថាមិនដូចត្រូវដាច់ខាតណាជាមួយគិញណាក្នុងសម័យតស៊ូដែលហៅថាសម័យតស៊ូនោះគឺសម័យអ៊ីស្រាអែលសម័យសង្គមមិញមកវិញមិនដាច់ខាតនឹងហើយបានយូរយូរបាត់បង់ដីរំដោះម្ដងដូច្នេះមិនត្រូវដាច់ខាតនៅពេលនោះខ្ញុំក៏ទៀមទាវនវេតឲ្យចែកមន្ទីរម-13នឹងជា2មន្ទីរម-13កនៅខាងក្រោយខ្ញុំទទួលផ្ទាល់ហើយមន្ទីរម-13ខនៅខាងមុខមិនសុំទទួលប៉ុន្តែខ្ញុំនៅតែក្រុមការគ្រប់គ្រងមកខ្ញុំតដែលទេពួកមន្ទីរម-13ខនោះសម្រាប់ទទួលមនុស្សដែលត្រឹមតែមកសង្ស័យហើយដោះលែងទៅវិញភាកច្រើនគឺត្រូវដោះលែងយូយូដែលបានបញ្ជូនទៅម-13ខខាងលើសម្រាប់ឲ្យបញ្ជូនទៅម-13កម្ដងនេះប្រវត្តិនៃការរៀបចំនឹងបាទសូមអរគុណលោកបានជម្រាបជូនអង្គសន្និកម្មវិញមិញហើយថាអញ្ជើញលោកស្រីមេធាវីBonjour Monsieur le Président, je suis désolé d'interrompre l'interrogatoire du témoin, mais je pense que le débit du témoin est extrêmement rapide, vous l'avez déjà souligné. Et le problème, c'est que dans la traduction en français, du coup, nous perdons beaucoup du sens de ce qui est dit. Donc, si le témoin pouvait faire un effort pour parler plus doucement, de façon à ce que nous ne perdions rien de son témoignage. បាទអរគុណច្រើននៅការរំលឹកនេះហើយសូមរំលឹកជាថ្មីម្ដងទៀតដល់សាក់សីសូមសម្រួលនៅការពន្យឺតនៅការដែលផ្ដល់តិខីកម្មរបស់លោកដើម្បីឲ្យការបកប្រែភាសាទៅជាភាសាផ្សេងផ្សេងដែលប្រើប្រាស់នៅទីនេះបានប្រព្រឹត្តទៅបានល្អហើយបានយល់ដឹងទាំងអស់គ្នានៅខ្លឹមសារនៅសិក្ខាកម្មដែលលោកបានផ្ដល់ហើយឥឡូវនេះក៏ដល់ពេលសំលមហើយនឹងសម្រាប់ដែរហើយអង្គជំនះប្រកាសសម្រាប់15នាទីចាប់ពេលនេះទៅរហូតដល់ម៉ោង4ម៉ោង3 15នាទីសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសន្និសីទហើយមន្ត្រីរដ្ឋបាលតុលាការជួយសម្របសម្រួលផ្ដល់កន្លែងសម្រាប់សំរុំសម្រាប់សាក់សីហើយនិងអនុរិយការពារសាក់សីនៅក្នុងឡុងពេលសម្រាប់ផងហើយនឹងឲ្យនាំគាត់មកកាន់អសនៈកន្លែងដែលគាត់ផ្ដល់សិក្ខាកម្មនៅក្នុងបន្ទប់សន្និសីទនេះឲ្យបានមុនអង្គជំនះចូលមកកាន់អសនៈរបស់ខ្លួនសម្រាប់ចុះក្រោកឈរ